ចូលញោមនោះបានចូលឲ្យដឹងថាញោមនេះគាត់មានសទ្ធាជ្រះថ្លាទុកសម្រាប់កូនចៅមើលទេប៉ុន្តែធាតុត្រៃបីដកទេញាតិញោមកុំអាអន់សពូនចិត្តអីបនពិតប្រកបដែលញាតិញោមធ្វើនោះគឺកើតអំពីចិត្តព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាពពទាំងពនាធម្មាមនោសេដ្ឋោមនោមីនីញាតិញោមណាចិត្តរបស់យើងជាប្រធានកាលណាដែលញាតិញោមមានចិត្តត្រង់ស្អាតបរិសុទ្ធជ្រះថ្លាហើយបុណ្យរបស់ញាតិញោមធ្វើមិនបាច់ដាក់ឈ្មោះក៏បានបុណ្យដែរញាតិញោមញាតិញោមខ្លះធ្វើបុណ្យតដាក់ឈ្មោះតតែបញ្ចូលទើបបានប្រាក់លុយច្រើនដូចវត្តអារាមខ្លះកសាងអញ្ចឹងអត់បានដាក់ឈ្មោះបានអីសួររកុដរបងកណាអត់ដាក់ឈ្មោះអញ្ចឹងចូលមកផ្ទាំង4 500ដុល្លារគេដាក់ឈ្មោះកណា ចុះបីក្នុងការបប្រតិបត្តិនិយាយឲ្យចំគឺញាតិញោមពុទ្ធបរិស័ទប្រសិនបើមិនបានប្រកាសទីចំពោះសង្ឃតែធ្វើដោយខ្លួនឯងប្រកបដោយកាយកម្មវិជ័យកម្មដែលយើងញ៉ាំទៅប្រកបដោយកាយកម្មវិជ័យកម្មមโนកម្មប៉ុន្តែញាតិញោមតែធ្វើដោយខ្លួនឯងរក្សាដោយខ្លួនឯងមិនបានធ្វើដោយកាយកម្មទេហើយគ្រាន់តែហើយវាចាក៏អត់មានដែរអញ្ចឹងគាត់មានតែចិត្តទេអញ្ចឹងមិនអាចឈ្មោះថាបានប្រកាសទីទេបើមិនជាយើងមានប្រសងជាអ្នកឲ្យសិលញាតិញោមអាចបានប្រកបដោយកាយកម្មវិជ្ជាកម្មពីព្រោះយើងបានធ្វើនៅបប្រតិបត្តិកាយរបស់យើងធ្វើបប្រតិបត្តិវិជ្ជារបស់យើងហើយមែនតើគឺចិត្តរបស់យើងហ្នឹងអារម្មណ៍គេហៅថាចិត្តដែលជាអារម្មណ៍របស់យើងខាងក្នុងហ្នឹងបាននឹងកំពុងត្រេកអរចំពោះអចរៈដែលឆ្ពោះទៅអចរៈដែលឆ្ពោះទៅសិលលោកិយៈអញ្ចឹងបានញ៉ាំនៅសិលលោកិយៈ ពិតពិតប្រកបរបស់បុណ្យនោះមិនមែនស្ថិតលើឈ្មោះទេញាតិញោមណាមិនមែនស្ថិតលើឈ្មោះទេញាតិញោមខ្លះគាត់ចូល10000 20000 4 100000ចឹងវាជារឿងធម្មតាហើយកំណាព្យដោយព្រះអង្គគ្រូសម្ដែងកំណាព្យមិនហ្នឹងនឹកឃើញកំណាព្យពីគ្រូអគ្គបណ្ឌិតបុត្រសវងមួយដែល គឺសត្វកង្កែបសម័យព្រះសម្មាសម្ពុទ្ធព្រះអង្គគង់ធរមាននៅឡើយមកចង់និយាយអំពីការតាក់ទងនៃការស្ដាប់ផងហើយរឿងនេះមានសម្ដែងនៅពុជាដកដែលព្រះពុទ្ធលោកសម្ដែងផ្ទាល់ការស្ដាប់ហើយចុះក៏ជាហេតុបានអានិសង្សខ្ពង់ខ្ពស់អំពីសត្វទេវឆានទៅកើតនៅឋានសួគ៌បានផងដោយសារការស្ដាប់ពធដែរសត្វកង្កែបដែលជាសត្វមួយដែលហៅថាក្នុងចំណោមសត្វទេវឆានទាំងឡាយណាលោកពេលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់កំពុងតែសម្ដែងពធប្រោសពុទ្ធបរិស័ទជាច្រើនកុសលធម្មតាសត្វទាំងឡាយទាំងពួងក្នុងលោកនេះមានកម្មតតែងនឹងផ្សេងផ្សេងគ្នាបងកម្មតតែងផ្សេងផ្សេងគ្នា ពធនេះញាតិញោមមិនមែនតតែលោកគុយលោកស្ដាប់លោកទេសនាតទៅបានបត់មិនមែនទេក្នុងការធ្វើដំណើរក៏ដោយស្ដាប់ក៏ស្ដាប់ក្នុងការធ្វើដំណើរក្តីស្ដាប់ក្នុងទូរស័ព្ទក្តីឲ្យតែយើងដាក់ចិត្តដាក់កាយស្ដាប់ពិតប្រាកដមិនបាច់ទៅជួបលោកកន្លែងរោងបុណ្យក៏បានបុណ្យដូចគ្នាដែរអញ្ចឹងណានឹងរឿងពិតប្រាកដហើយតែអាត្មាថាបានបុណ្យច្រើនពិតប្រាកដនេះពីព្រោះយើងបានដង្ហែនៅបញ្ញាហើយនេះមិនមែនវចនៈជាពាក្យពេនបដៅរបស់ព្រះពុទ្ធគ្រប់ព្រះអង្គដែលបានសម្ដែងចាចែងឡើងសម្រាប់ឲ្យអ្នកប្រាជ្ញចំនួនក្រោយរបស់យើងចងក្រងឡើងនេះញាតិញោមហែទៅហ្នឹងគឺហែនៅបញ្ញាញាតិញោមបូជាព្រះពុទ្ធមានតេជៈបូជាពធមានបញ្ញាបូជាព្រះសង្ឃមានភក្តាំចឹងរបស់យើងដល់ខេត្តកំពង់ឆ្នាំងហើយជិតដល់ឲ្យដល់អបតីបល័យទៅដល់បល័យហើយញាតិញោមដល់បល័យហើយគឺយើងជិតដល់វត្តដែលយើងត្រូវនឹងដង្ហែទៅនៅបត្រៃបីដកញាតិញោមធ្វើបុណ្យនេះបានអានិសង្ស បាទនេះអត់ទេអត់មកចេះទេបាទ បាទចង់សើមយន្តតាគ្រួសារតាំងកាយចិត្តចិត្តដើម្បីឲ្យគុណផលនៅជាតិនេះគឺទៅដល់ចំណុចតាកម្មាណារបស់លោកយើងទាំងអស់គ្នាតែលោកបានតែការមើលខាងទៅយូរយូរក្តីឬថ្មីថ្មីក្តីណាធ្វើមកឲ្យលោក